ពពោះតែយើងត្រូវធ្វើមកយើងដើម្បីការពាររាងកាយរបស់យើងកុំឲ្យហើមដៃហើមជើងឬក៏ហើមសាច់នៅពេលដែលយើងពពោះជាពិសេសគឺគៀកដល់ថ្ងៃសម្រាប់នឹងតែម្ដង Frongle មសាទឹកដោះគោគុណភាពខ្ពស់សម្រាប់ទារកនិងកុមាររបស់ប្រទេសបារាំងមានអាយុកាល76ឆ្នាំនៅលើទីផ្សារ Frongle ជំនួយការកូនកូនឲ្យលូតលាស់តាមស្តង់ដាសុខភាពល្អមិនងាយឈឺបើតាមការសិក្សាជាច្រើនគេបានរកឃើញថាមូលហេតុដែលធ្វើឲ្យម៉ាក់មួយចំនួននៅពេលដែលគាត់ពពោះហើយគាត់មានបញ្ហាហើមដៃហើមជើងឬមួយក៏ហើមសាច់ហ្នឹងគឺវាអាចដោយសារតែនៅពេលដែលគាត់ពពោះហ្នឹងគាត់ឈរច្រើនអង្គុយច្រើនឬមួយក៏ដើរច្រើនពេកមួយទៀតតកតងជាមួយនឹងម៉ាក់ម៉ាក់ដែលគាត់មានទម្លាប់នៅក្នុងការញ៉ាំអាហារដែលមានរសជាតិប្រៃក៏អាចធ្វើឲ្យគាត់ហ្នឹងហើមដៃហើមជើងនៅពេលដែលគាត់ពពោះដែរបន្ថែមពីលើនឹងទៀតតកតងជាមួយនឹងម៉ាក់ម៉ាក់អ្នកដែលគាត់ចូលចិត្តផឹកភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនច្រើនឬជាប្រភេទភេសជ្ជៈកំប៉ុងកាហ្វេឬមកតែច្រើនលើកម្រិតក៏វាអាចធ្វើឲ្យគាត់ហើមដៃហើមជើងដែរមួយវិញទៀតតកតងជាមួយនឹងការស្លៀកពាក់កាអាវរឹបរឹបក៏វាជាមូលហេតុមួយដែលធ្វើឲ្យយើងហ្នឹងមានអាការៈហើមដៃហើមជើងក្នុងឡុងពេលដែលយើងពពោះដែរអញ្ចឹងដើម្បីការពារម៉ាក់ម៉ាក់ទាំងអស់គ្នាកុំឲ្យមានបញ្ហាហើមដៃហើមជើងក្នុងឡុងពេលដែលយើងពពោះទីមួយម៉ាក់ម៉ាក់ទាំងអស់គ្នាគួរណាស់តែកាត់បន្ថយភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនដូចជាប្រភេទតែឬមួយក៏កាហ្វេអីជាដើមណាបងប្អូនទាំងអស់គ្នាគួរណាស់តែកាត់បន្ថយកុំញ៉ាំច្រើនឬមួយក៏យកល្អតែម្ដងគឺកុំញ៉ាំតែម្ដងក្នុងឡុងពេលដែលយើងពពោះមួយវិញទៀតតកតងជាមួយនឹងសកម្មភាពប្រចាំថ្ងៃដូចជាការដេកដើរឈរអង្គុយអីហ្នឹងបងប្អូនទាំងអស់គ្នាគួរណាស់តែធ្វើវាឲ្យស្មើគ្នាបើន័យថាយើងអង្គុយខ្លះយើងឈរខ្លះយើងដើរខ្លះកុំព្យាយាមអង្គុយនៅតែមួយកន្លែងឬមួយក៏ដើរច្រើនឬមួយក៏ឈរច្រើនពេកទាំងអស់ហ្នឹងក៏វាអាចធ្វើឲ្យយើងហាមដៃហាមជើងដែរមួយទៀតតកតងជាមួយនឹងការស្លៀកពាក់វិញម៉ាក់ម៉ាក់ទាំងអស់គ្នាគួរណាស់តែស្លៀកពាក់កៅអៅណាដែលធ្វើឲ្យយើងមានអារម្មណ៍ថារលុងអត់តឹងខ្លាំងណាបើយកល្អគួរណាស់តែស្លៀករ៉ូបឲ្យបានច្រើនជាងស្លៀកកៅអៅ